ឡើយនេះចូលជាមួយនឹងវត្តមានបេក្ខជននាងវិចិត្រមានលេខសម្គាល់លេខ11បកស្រាយនៅបទចម្រៀងអញ្ជើញទៅណានាងចាសូមរីករាយទស្សនាដូចតទៅជម្រាបសួរបងសូមដល់ទៀតចាសម្រាប់អញនិយាយបន្តិចមិញនាងអីអញ្ជើញទៅណាចាបងនឹងច្បាក់ទ្វីទេបងនាងអើយអញ្ជើញទៅណាមកពីណានឹងរំលឹកបងមិញពេលបានទស្សនាឃើញសិជីងគាត់ញាក់ញក់គួរឲ្យខ្លាញ់តែយើងក្នុងអារម្មណ៍យើងមើលទៅពុះកន្ត្រូលឬក៏ឃើញចង់ធ្វើអញ្ចឹងដែរចង់ដែរប៉ុន្តែចង្វាក់នេះខ្ញុំមិនអាចធ្វើដូចជាក្មេងដូចជាជិញបានទេបងចាបើធ្វើក៏អត់ត្រូវដែរព្រោះយើងប្រុសពួកខ្ញុំចាអរគុណក្បាច់ខាត់ពេលយូរចាសូមអញ្ជើញចាំមកឲ្យសមត្ថភាពចាកុំភ្លេចរួមផងណាចាអរគុណច្រើនចាព្រៃមន្តទស្សនិកជនជាទីមេត្រីចានៅពេលនេះក៏ឲ្យខាត់ពេលយូរសូមអញ្ជើញតាមដានទស្សនាចាការបង្ហាញសមត្ថភាពរបស់វិចិត្រដូចតទៅសុំសួរតិចអូនឯងនៅខេត្តម្ដុំណានៅខេត្តកណ្ដាលហ្មងខេត្តកណ្ដាលបានសង្ស័យរំធុងបាសរងថ្ងៃហ្មងណាចុះចរំហ៎រំធុងបាសអូចកេះគេវិញថាអីធុងបាស3000ហ្មងធុងបាសត្រាហ្នឹងអូធុងបាសកាអត់ចាញ់ពីរងហ្មងបាទចាសាហាវចាញ់មកជើងរំធុងបាសហ្មងចុះលោកវិឆ័យរំមិនដែរចកេះរស់ហ៎លោកវិឆ័យរំមិនដែរខ្ញុំរំនៅបៀកាដិនយប់ឡើងលើកតែប៉ុណ្ណឹងយប់ឡើង20000ចាបាទលើផ្លេបានបាទអរគុណណាស់និយាយលេងទេអរគុណគណៈកម្មការចំណាដៃសម្រាប់សមត្ថភាពរបស់វិចិត្រនៅក្នុងបទចម្រៀងញាក់បាទអរម៉ា
យប់មកមុនណាម៉ែខ្ញុំវាហួសចិត្តត្រង់ថាវិឆ័យឥឡូវចេះកំ pl ែងខ្លាំងមែនតើថ្ងៃណាវិឆ័យបង្រៀនខ្ញុំផងបាទថ្ងៃណាបង្រៀនខ្ញុំផងខ្ញុំសោកប្រកែកំ pl ែងទំទំទំបងគួរៀនចាំពេលចេះបានចាំងចាំនោមអ្នកគ្រូទៅរៀនដែរបាទប្រសើរមកខ្ញុំសោកដោយសារបងអូននឹងតើឡើងមើលឡើងគីឡូ60គីឡូអឺអ្នកគ្រូសុំសរសើរអបត់ចឹងមិនត្រូវបៀបដូចបត់មុនហ្នឹងដូចថាត្រង់គិតត្រង់ពិចារណាទៅមីកលៈមកកលៈទៅមកកលៈពងភ័យបកពោះមកដល់បត់នេះអត់ភ័យសោះអ្នកគ្រូសុំសរសើរត្រូវសម្លេងឲ្យល្អទៀតតាំងពីកាយវិការតាំងពីទឹកមុខអីល្អទាំងអស់អ្នកគ្រូសុំសរសើរអរគុណជូនពរជោគជ័យអរគុណអ្នកគ្រូអរគុណណាវិចិត្រແລະແລະគ្រូគាត់បានសារឲ្យថាអត់ខុសគ្នាទេអញ្ចឹងគឺអឺចង្វាក់នេះគឺចង្វាក់ញាក់អញ្ចឹងបងអូនធ្វើបានពោសំឡេងបងអូនគឺថាគឺឌូតទៅក្នុងឯងណាចង្វាក់ហ្នឹងគឺត្រឹមត្រូវហ្មងណាហើយមុនគាត់ថាបងអូននៅមានអារម្មណ៍មួយគិតថាมันធ្លាប់ហ្នឹងតែបងអូនធ្វើបានឥឡូវជូនពរឲ្យបងអូនជោគជ័យអឺគ្រប់យ៉ាងអរគុណលោកគ្រូចាបាច់ទៅសើទេលោកគ្រូអ្នកគ្រូក៏ទៅសើហើយអស់ហើយសំបីតែពិធីកោក៏គាត់និយាយដែរមើលទៅជំនាញហ្មងណាដឹងជាធំបាស់រាល់យប់មិនដឹងហើយធំបាស់3000ចាំមកដំបងជាងព្រោះខ្ញុំថានឹងធ្លាប់ចូលក្រៅខេធ្លាប់តា3បាត់500ឥឡូវធំបាស់3000អើយវិចិត្រឯងនេះផ្លែផ្លែណាស់តែគួរឲ្យស្រឡាញ់ណាអត់ចេះញាក់ញាក់ដែរជិងប៉ិនមិញចង់ច្រត់ចកេះឯងញាក់ញាក់ដែរណាយើងណាណាគេថាសាច់អូននៅខ្ចីហ៎ហ្នឹងហើយគេចង់លឹងកន្លែងភ្លើងហ្នឹងទៅណាហ្នឹងហើយសូមសរសើរបងអូនចេះផ្លាស់ប្ដូរអារម្មណ៍ទៅតាមបទអរគុណណាស់ណាអរគុណលោកអ្នកគ្រូចំពោះលោកគ្រូផ្ទាល់ក៏សូមសរសើរណាកូនវិចិត្រថ្ងៃនេះធ្វើបានល្អទាំងពីរណាគេថាបត់ slow យើងដាក់អារម្មណ៍របៀប slow ហើយដល់បត់ញាក់យើងប្រើកាយវិការរបៀបញាក់ដូច្នេះអ្វីដែលកូនធ្វើបានល្អណាលោកគ្រូក៏សូមជូនពរណាអរគុណច្រើនអរគុណលោកគ្រូសូមអរគុណដល់បងប្អូនទាំងអស់គ្នា